បាទសូមជម្រាបសួរបងប្អូនបងប្អូនអស់ហ្នឹងហើយដែលយើងមកញ៉ាំតៅហ៊ូជាមួយនឹងទឹកម្ទេសតើកើមួយទឹកម្ទេសហ្នឹងហៅតៅហ៊ូហៅតើកើអញ្ចឹងណាហ្នឹងហើយដល់ក្ដៅដៅជាមួយហ្វក់ទៅហ្នឹងហើយសាក់សក់មុនគេហ្នឹងជាមួយนครจุกOh.